អន់ចិត្តជំនួសម្ចាស់បត់តារាសម្ដែងឆឹមសក្តាពលថាມັນខំរៀនខួរក្បាលផ្ទុករឿងសាច់ច្រើនគេច្រៀងអីក៏វិភាគចេញតែរឿងសាច់ចាអ្នកគាំទ្របង្ហាញការចាប់អារម្មណ៍គ្រប់គ្នាក្រោយឃើញតារាសម្ដែងលោកឆឹមសក្តាដែលជាគូដណ្ដឹងពេជ្រសុភាបានបង្ហោះសារស៊ីជម្រៅមួយនេះតាមអត្ថន័យសាររបស់លោកហាក់មិនពេញចិត្តចំពោះការរិះគន់អត្ថន័យបទចម្រៀងរបស់តារាចម្រៀងមាសសុខសុភាចាតារាសម្ដែងនិងចម្រៀងលោកឆឹមសក្តាបានលើកឡើងថាពូប្រាប់ហើយថាឲ្យប្រឹងរៀនសូត្រកុំមើលតែរឿងសាច់ពេកដល់ពេលគេច្រៀងអីក៏វិភាគចាញ់តែរឿងសាច់ព្រោះខួរក្បាលផ្ទុកតែរឿងសាច់អញ្ចឹងហើយគិតរឿងវិជ្ជមានមិនចាញ់ទេជំវិញមតិរបស់តារាសម្ដែងឆឹមសក្តាត្រូវបានអ្នកគាំទ្រមួយចំនួនបានបង្ហាញការពេញចិត្តថាជារឿងត្រឹមត្រូវតែក៏មានមតិខ្លះលើកឡើងថាពេលខ្លះតារានឹងហើយបំពុលសង្គមជាងគេតែលោកឆឹមសក្តាបានតបថាគិតថាអ្នកណាបំពុលឈប់គាំទ្រអ្នកនឹងទៅចប់ហើយតែក៏មើលតែមួយជ្រុងអីពេលខ្លះមកពីយើងចូលចិត្តគិតទៅដោយខ្លួនឯងទោះមិនបានលើកឡើងចំចំតែសាររបស់គូដណ្ដឹងតារាចម្រៀងពេជ្រសុភាត្រូវបានគេប៉ាន់ស្មានថាលោកកំពុងលូកមាត់ទៅកាន់អ្នករិះគន់បាត់ចម្រៀងថ្មីតបរបស់តារាចម្រៀងមាសសុខសុភាដែលកំពុងទទួលរងការវែកញែកពីសំណាក់អ្នកលេងបណ្ដាញសង្គមខ្លឹមសារខ្លះខ្លះនៅក្នុងបទចម្រៀងដោយសារទ្រាំមិនបានតើតារាសម្ដែងសាច់ដុំធំធំរូបនេះបញ្ចេញសម្ដីបែបនេះតើទៅកាន់អ្នករិះគន់ជំនួសម្ចាស់បទមាសសុខសុភាចា៎ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្្នឹងចាសសូមអរគុណសូមជម្រាបលា